បាទគ្រប់ជម្រាបសួរលោកលោកស្រីលោកយាយលោកតាយើងត្រឡប់មកជួបគ្នាវិញជាមួយនឹងកម្មវិធីសុខភាពដែលអស់លោកលោកស្រីយល់តានៅតែអាចចូលរួមបាននៅក្នុងកម្មវិធីនេះតាមរយៈលេខ0698228323 0998228323និង0608222823តាមពិតប្រសិនបើយើងនិយាយគិតគូរអំពីបញ្ហាផ្នែករបស់យើងយើងមិនសូវជាមានបញ្ហាប៉ុន្មាននេះហើយអាហារដែលយើងទទួលទានរាល់ថ្ងៃហ្នឹងវាភាគច្រើនជាអាហារបំរុងសម្រាប់ផ្នែកយើងហើយប៉ុន្តែអ្វីដែលធ្វើឲ្យយើងមានបញ្ហាគឺការប្រើប្រាស់ smartphone នឹងច្រើនពេកច្រើនជាងការអានសៀវភៅការប្រើប្រាស់ smartphone នឹងច្រើនពេកជាងការមើលសម្លឹងទៅអ្នកដទៃឬក៏សម្លឹងទៅខាងក្រៅអញ្ចឹងនៅពេលណាដែលយើងប្រើប្រាស់ smartphone នឹងច្រើនពេកអាពន្លឺរបស់កញ្ចក់ឬក៏អេក្រង់នៃពពួកទូរស័ព្ទហ្នឹងវាចាប់ផ្ដើមធ្វើឲ្យភ្នែករបស់យើងស្វាងដោយសារតែពន្លឺដែលយើងទទួលយកពីវានឹងខ្លាំងពេកខ្លាំងជាងពន្លឺនៅខាងក្រៅធម្មតាណាដែលធ្វើឲ្យយើងផ្ដោតអារម្មណ៍ខ្លាំងឬក៏យើងសម្លឹងទៅលើវាខ្លាំងហើយអាពន្លឺដែលជះចេញពីវាមកហ្នឹងវាបុកចូលភ្នែករបស់យើងហើយធ្វើឲ្យកោនភ្នែករបស់យើងខ្សោយនិងមិនអាចមើលឃើញច្បាស់បានព្រោះជាទូទៅយើងគិតថាយើងអាយុ40ជាងឬ50ជាងយើងចាប់ផ្ដើមលំបាកមើលប៉ុន្តែក្មេងបច្ចុប្បន្ននេះតាំងពីអាយុជាង20ឆ្នាំទៅពួកគេលំបាកមើលហើយថ្ងៃអ្នកខ្លះទៅរកវ៉ែនតាពាក់ទៅរកអីហ្នឹងទៅតែមូលហេតុនៃការដែលធ្វើឲ្យភ្នែករបស់គាត់ខ្សោយឬខូចមិនមែនមកពីការមើលសៀវភៅច្រើនទេភាគច្រើនគឺបណ្ដាលមកពីការប្រើប្រាស់ណាពពួក smartphone ឬក៏ computer ច្រើននេះឯងចឹងឥឡូវនេះអ្នកប្រាជ្ញនិងអ្នកវិទ្យាសាស្ត្រនេះគេកំពុងតែព្យាយាមនៅក្នុងការធ្វើម៉េចបន្ថយឥទ្ធិពលរបស់ពពួក smartphone នោះឬក៏បន្ថយឥទ្ធិពលនៃពពួក computerហើយត្បិតតែនៅក្នុងហ្នឹងក្រៅអំពីពន្លឺដែលចាំងចូលភ្នែកវាមាននៅឥទ្ធិពលរបស់វត្ថុសកម្មមួយចំនួនទៀតដែលយើងបច្ចុប្បន្នយើងកំពុងតែរងនៅវត្ថុសកម្មទាំងអស់នោះផងដែរហើយវត្ថុសកម្មទាំងអស់ហ្នឹងក៏ធ្វើឲ្យភ្នែករបស់យើងនេះមានបញ្ហាធ្ងន់ធ្ងរដែរសម្រាប់អ្នកដែលមានបញ្ហាជំងឺទឹកនោមផ្អែមជំងឺទឹកនោមផ្អែមយើងដឹងហើយថានៅពេលណាដែលយើងមានបញ្ហាជំងឺទឹកនោមផ្អែមហ្នឹងគឺភ្នែករបស់យើងនេះចាប់ផ្ដើមចាប់ផ្ដើមស្វាងសួរថាម៉េចបានស្វាងដោយសារតែអាសារធាតុចិញ្ចឹមដែលរាងកាយយើងរុញទៅឲ្យភ្នែកហ្នឹងវាអត់បានល្អអញ្ចឹងនៅពេលណាដែលអាសារធាតុចិញ្ចឹមដែលយើងរុញទៅឲ្យភ្នែកហ្នឹងរាងកាយរុញទៅឲ្យភ្នែកអត់បានល្អធ្វើឲ្យសមត្ថភាពភ្នែករបស់យើងធ្លាក់ចុះនៅពេលណាដែលសមត្ថភាពភ្នែករបស់យើងធ្លាក់ចុះយើងប្រឹងប្រែងទៅរកវ៉ែនតាអញ្ចឹងនៅពេលណាដែលយើងកាន់តែពាក់វ៉ែនតាភ្នែករបស់យើងកាន់តែអត់ទីពលអាកោនភ្នែកឬមួយក៏អាខូចអាភាពខ្សោយនេះវាកាន់តែធ្លាក់វាកាន់តែកើនឡើងទៀតអញ្ចឹងនៅពេលណាដែលភាពខ្សោយនេះវាមានកាន់តែកើនឡើងយើងនេះវាកាន់តែធ្ងន់ធ្ងរទៅទៀតលើសនោះទៀតនៅពេលណាដែលលំពេងរបស់យើងមានបញ្ហាកាន់តែធ្ងន់ទៅធ្ងន់ទៅណាវាធ្វើឲ្យស្វិតដល់សរសៃបាតភ្នែកអញ្ចឹងនៅពេលណាដែលស្វិតដល់សរសៃបាតភ្នែកហើយគេហៅថាអ្នកមានបញ្ហាខ្វាក់ភ្នែកដោយសារឥទ្ធិពលនៃជំងឺទឹកនោមផ្អែមនេះឯងមិនទាន់នៅក្នុងដំណាក់កាលបឋមឬក៏ដំណាក់កាលទី2
អលលោកសៅយូតាអាចប្រើប្រាស់អ៊ីសូទីននៅក្នុងទម្រង់ជាទឹកបតកភ្នែកក៏បាននៅក្នុងក្របកូលីកាក៏បានប៉ុន្តែនៅពេលណាដែលឈានដល់ខាងភ្នែកនឹងខ្វាក់ហើយពិបាកស្ដារតិចហើយពិបាកស្ដារតិចហើយចង់ប្រើប្រាស់អ៊ីសូទីនចង់ប្រើប្រាស់យ៉ាបេណុលនឹងក៏វាត្រូវការប្រើប្រាស់ពេលវេលាយូរដែរចឹងណាអញ្ចឹងប្រសិនបើចង់ឲ្យភ្នែកនឹងជាអានឹងអាចបកពិភាក្សាឬក៏ពិនិត្យជាមួយនឹងអ្នកជំនាញផ្នែកបាននៅមជ្ឈមណ្ឌលផាសុកភាពបាទអញ្ចឹងយើងអាចចាប់ផ្ដើមជាមួយនឹងសំណួរតទៅទៀតបានបាទឥឡូវនេះអាកូនបបងប្រុសម្នាក់នៅខាងខេត្តបាត់ដំបងគ្រូបាទអាយុ17ឆ្នាំហើយតាក់ទងបញ្ហាផ្នែកដូចគ្រូមានប្រសាសន៍មិញអញ្ចឹងបាទតាក់ទងនឹងពេលល្ងាចឡើងឲ្យតែប្រលប់ឡើងអនពលឺគឺមើលអត់ឃើញដើររាវអញ្ចឹងលោកគ្រូបាទចាចាហៅថាខ្វាក់មាត់អញ្ចឹងអាយុ17ឆ្នាំហើយប្រុសឬស្រីប្រុសលោកគ្រូបាទបាទតើវាមិនដាល់មកពីស្អីតើមានវិធីសាស្ត្រអីជួយបានទេតាមពិតខ្វាក់មាត់ហ្នឹងវាគឺជាជំងឺដែលកើតឡើងដោយសារតែខ្វះនៅពពួកវីតាមីនមួយចំនួនជាពិសេសគឺពពួកអូមេហ្គា3អញ្ចឹងណាហើយនឹងវាអាចកើតឡើងដោយសារតែប្រព័ន្ធសរសៃប្រសាទរបស់គាត់ក៏មានដែរចឹងប្រសិនបើគាត់ចង់ឲ្យភ្នែកនេះជាគាត់អាចជួបជាមួយអ្នកជំនាញខាងភ្នែកបានក្នុងនោះគាត់អាចប្រើប្រាស់អ៊ីសូទីនក៏បានប៉ុន្តែគាត់ត្រូវបន្ថែមក្របកូលីកាអ៊ីសូទីនទៀតដូចជាពពួកអុកស៊ីទីនជាដើមឬមួយក៏ហ្វាឡានោះធ្វើឲ្យភ្នែករបស់កូនគាត់ធម្មតាឡើងវិញហ៎ដូចអីព្រោះហេតុអីបានខ្ញុំលើកឡើងអំពីការប្រើប្រាស់នៅពពួកក្របកូលីកានេះពីព្រោះថាសារធាតុចិញ្ចឹមផ្សេងផ្សេងដែលគាត់ឲ្យទោះបីជាវាមាននៅក្នុងការ៉ុតក្តីឬក៏មាននៅក្នុងអូមេហ្គា3ក្តីតែវាមិនគ្រប់គ្រាន់ដោយពពួកកូលីកាដែលគេផលិតឡើងសម្រាប់ផ្នែកផ្ទាល់នឹងទេអញ្ចឹងនៅក្នុងនោះក្របកូលីកាដែលសម្រាប់ផ្នែកនឹងមានច្រើនប្រភេទអាស្រ័យទៅនឹងផ្នែកនីមួយមួយអញ្ចឹងខ្ញុំដូចខ្ញុំលើកឡើងអញ្ចឹងយេតកណីទៅគាត់នៅតែចង់ថែរក្សាទឹកនោមផ្អែមគាត់មិនចង់ឲ្យមានការព្យាបាលជាទឹកនោមផ្អែមទេគាត់នៅតែចាក់អ៊ីនស៊ូលីនគាត់នៅតែអីចឹងគាត់អាចប្រើប្រាស់ពពួកយ៉ាមីណុលបានណាករណីដែលគាត់មានបញ្ហាភ្នែកគាត់បាត់ភ្នែករបស់គាត់រលាករ៉ាំរ៉ៃហើយគាត់លំបាកខ្លាំងយើងអាចប្រើប្រាស់ពពួកអុកស៊ីទីនបានណាឬមួយក៏នៅពេលដែលភ្នែកគាត់រេទីនរបស់គាត់ខ្សោយអអលំបាកមើលខ្លាំងហើយឬមួយក៏មានបញ្ហាងឹតមាត់អញ្ចឹងយើងអាចប្រើប្រាស់ពពួកហ្វាឡាណាហើយយើងព្រៀងមានពពួកអ៊ីសូកាតយើងមាននិយាយរួមទៅកូលីកានឹងយើងមានច្រើនលោកត្រាតអ្នកជំនាញខាងផ្នែកហ្នឹងគាត់ផ្ដល់ឲ្យនោះបានអស់លោកលោកស្រីយូតាអាចប្រើប្រាស់បានអញ្ចឹងនៅពេលដែលប្រើប្រាស់វាមានផលប៉ះពាល់វាមានមិនមែនផលប៉ះពាល់វាមានផលមួយចំនួនដែលផ្ដល់ឲ្យណាដោយជាជួនកាលគាត់ប្រើប្រាស់ទៅគាត់អាចឈឺផ្នែកបន្តិចអញ្ចឹងគាត់នៅក្នុងនោះគាត់ត្រូវការពិភាក្សាបន្ថែមជាមួយនឹងអ្នកជំនាញសុខភាពនឹងជួនកាលគាត់ត្រូវការប្រើប្រាស់ទៅសក់ឬមួយក៏ប្រទាលកន្ទុយក្រពើបាត់ឬមួយក៏គាត់ត្រូវទទួលទានទឹកឲ្យបានច្រើនឬក៏គាត់សម្រាកឲ្យបានច្រើនជាដើមចំណងក្រោយពីទៅពេលណាដែលយើងប្រើប្រាស់យើងជួបនៅបញ្ហាអីទៀតយើងអាចពិភាក្សាបន្តជាមួយនឹងអ្នកជំនាញខាងផ្នែកហ្នឹងតែខ្ញុំសូមជម្រាបអស់លោកលោកស្រីយោតាថាអ៊ីសូទីនមិនមានចែកចាយជាសាធារណៈទេអ្វីដែលយើងប្រើប្រាស់អ៊ីសូទីននៅពេលនេះគឺមានមហិច្ឆតាតែមួយគត់ធ្វើឲ្យផ្នែកនោះជាអញ្ចឹងលោកត្រាតែជ
គាត់បានពិនិត្យជាមួយនឹងអ្នកជំនាញផ្នែកឬមួយក៏គាត់បានពិភាក្សាជាមួយនឹងខាងសុខភាពនេះបាទគាត់អាចប្រើប្រាស់អ៊ីសូទីននឹងទៅទទួលបានផលវិជ្ជមានច្រើនហើយប្រសិនបើគាត់មិនអញ្ចឹងទេបើគាត់ទិញតគេឲ្យគេទៅទិញឲ្យយកមកប្រើលទ្ធផលនៃការប្រើប្រាស់បានតិចដោយសារអីដោយសារតែទីមួយគាត់អត់យល់ពីខ្លួនឯងទី2គាត់មិនយល់អំពីរបៀបនៃការប្រើប្រាស់ចឹងប្រសិនបើចង់ឲ្យកូនជាអាចអញ្ជើញមកជួបជាមួយនឹងអ្នកជំនាញខាងផ្នែកបានគាត់នឹងផ្ដល់នឹងការព្យាបាលថាតើត្រូវធ្វើបែបណាដែលឡាយសម្រាប់អ្នកត្បូងឃ្មុំគាត់មានបញ្ហាចាញ់ពន្លឺហើយហៀរទឹកផ្នែកណាការចាញ់ពន្លឺការចាញ់ពន្លឺសួរថាម៉េចបានចាញ់ពន្លឺហើយបាទសូមផ្សាសជាប់នឹងសំណួរនឹងមួយដែរលោកគ្រូបាទតាក់ទងនឹងអ៊ំប្រុសនៅខាងខេត្តកញ្ចេះដែរបាទគាត់ក៏មានអាការៈថាចាញ់ពន្លឺបាទពេលដែលថ្ងៃក្តៅខ្លាំងធ្វើឲ្យគាត់ឧស្សាហ៍ហៀរទឹកភ្នែកហើយព្រិលមើលទៅបែកផ្សែងដែរលោកគ្រូហើយតាក់ទងនឹងបញ្ហាហ្នឹងជួនកាលគាត់ជិះម៉ូតូអីចឹងទៅប៉ះខ្យល់ខ្លាំងក៏ធ្វើឲ្យចេញទឹកភ្នែកដែរបាទហើយបន្ទាប់មកទៀតគាត់នឹងមានអាការៈតាក់ទងជំងឺដូចជាលើសឈាមនិងទឹកនោមផ្អែមគាត់តែប្រាថ្នាបាទអញ្ចឹងទី1ក៏សួរថាតើវាមូលហេតុអីបានភ្នែកគាត់ចំណាស់នឹងទឹម63ឆ្នាំសោះមានបញ្ហាហ្នឹងបាទទី2គេថាគាត់គ្រប់គ្នាតើមានបញ្ហាដែលតាក់ទងទឹកនោះផ្អែមនឹងលឺឈាមនេះគាត់កំពុងតែលេខឆ្នាំនេះតើប្រើអ៊ីសូទីនបានដែរទេលោកគ្រូអ៊ីសូទីនមិនចោតក្នុងការប្រើប្រាស់ទេដោយខ្ញុំជម្រាបខាងដើមអញ្ចឹងប្រសិនបើអំឯងចង់រក្សាឆ្នាំហ្នឹងដោយមិនចង់បោះបង់ចោលមិនចង់ជាទេយើងអាចប្រើប្រាស់អ៊ីសូទីនជាទឹកហ្នឹងដើម្បីបន្តហើយយើងអាចប្រើប្រាស់យ៉ាប៊ីណុលដើម្បីជួយកុំឲ្យមានបញ្ហាស្វិតបាត់ភ្នែកចេះយើងប្រើប្រាស់តែពីរហ្នឹងយើងអាចទទួលបានផលហើយភ្នែករបស់យើងគឺនៅតែភ្លឺធម្មតាល្អអញ្ចឹងប៉ុន្តែយើងត្រូវការរក្សាបាត់ភ្នែករបស់យើងកុំឲ្យស្វិតទៅស្អីនោះការចាញ់ពន្លឺគឺបណ្ដាលមកពីការខូចខាតស្រទាប់ខាងលើនៃភ្នែកអត់មានបានខូចខាតកៅភ្នែកទេប៉ុន្តែខ្លាញ់ដែលនៅស្រទាប់ការពារភ្នែកខាងលើហ្នឹងវាខូចអញ្ចឹងដល់ពេលណាដែលវាខូចពន្លឺចាំងចំវាខ្លាំងវាក្តៅហើយវាចាប់ផ្ដើមធ្វើឲ្យទឹកភ្នែកហ្នឹងហូរមកព្រោះទឹកភ្នែកហូរមកគឺដើម្បីលាងភ្នែកហ្នឹងផងហើយដើម្បីការពារទប់ទល់ភ្នែកហ្នឹងកុំឲ្យវាក្តៅផងអញ្ចឹងកំពេញទឹកភ្នែករបស់យើងហៀរចេញមកអញ្ចឹងឯងនៅពេលណាដែលភ្នែករបស់យើងលកម្មនៅពេលដែលភ្នែករបស់យើងស្ងួតនៅពេលណាដែលភ្នែករបស់យើងចាញ់ពន្លឺគឺវាចាប់ដើមអញ្ចឹងឯងអញ្ចឹងនៅពេលណាដែលប្រើប្រាស់អ៊ីសូទីនគាត់ចាប់ដើមដឹងថាភ្នែករបស់គាត់ត្រជាក់ស្រួលបែបណាគាត់ចាប់ដើមដឹងថាភ្នែករបស់គាត់ប្រសើរឡើងបែបណាព្រោះអ៊ីសូទីននេះគឺជាទឹកបន្តភ្នែកតែមួយគត់ដែលមិនមានរសជាតិប្រើអ៊ីសូទីនអត់ល្វីងដល់កំពង់កទេហើយអ៊ីសូទីននេះគឺផលិតឡើងក្រោមការគ្រប់គ្រងរបស់ GMP និង Ayurved នេះគឺជាផលិតផលរបស់ Ayurved ដែលมันមានសារធាតុពុលมันមានសារធាតុគីមីនិងมันប៉ះពាល់ដល់សុខភាពព្រោះវាផលិតឡើងដោយអ្នកប្រាជ្ញកៅភ្នែកក្នុងមហិច្ឆតាតែមួយគត់ធ្វើឲ្យគេភ្លឺភ្នែកដោយมันបាច់ប្រើប្រាស់វ៉ែនតាហើយដូចខ្ញុំជម្រាបចឹងនៅក្នុងលោកនេះអ៊ីសូទីនវាមាន3ប្រភេទខុសគ្នាអ៊ីសូទីន1គឺអ៊ីសូទីនធម្មតាដែលប្រើប្រាស់សម្រាប់លាងភ្នែកប៉ុន្តែពេលនេះមិនមាននៅក្នុងទីផ្សារទេព្រោះអត់យកមកទេទី2យើងមានអ៊ីសូទីន Plus
ដែលប្រើប្រាស់សម្រាប់ការព្យាបាលភ្នែកកន្ទុយថ្លែនបាយភ្នែកទឹកដក់ក្នុងភ្នែកឬក៏ភ្នែកមញោបដោយកុំព្យូទ័រឬទូរទស្សន៍ឬក៏ជំងឺភ្នែកដីទៀតលើកលែងតែមញោបដោយពូជឬក៏មញោបពីកំណើតអ៊ីសូទីនមួយប្រភេទទៀតគឺជាពពួកអ៊ីសូទីនហ្គោលអ៊ីសូទីនហ្គោលនោះគឺជាពពួកអ៊ីសូទីនដែលជាក្របកូលីកាឬក៏ជាផេកអ៊ីសូទីនសម្រាប់អ្នកមានបញ្ហាភ្នែកមួយនឹងប្រសិនបើគាត់អត់ខ្វល់អំពីជំងឺដតីគាត់ចង់ព្យាបាលភ្នែកមួយតែមួយសម្រាប់ពួកគាត់ហ្នឹងគឺយើងមានផេកសម្រាប់ហើយយើងមានការតាមដាននិយាយរួមទៅគឺរៀងរាល់ការតាក់ទឹកបន្តភ្នែកអ៊ីសូទីនក្តីរៀងរាល់ការប្រើប្រាស់ឧបករណ៍ខែនក្តីឬក៏រៀងរាល់ការទទួលទានទឹកញ៉ូទេបក្តីយើងមានប្រវត្តិរូបសម្រាប់ការតាមដានអញ្ចឹងបានន័យថាអស់លោកស្រីយកតាមមិនមែនទទួលទានទឹកញ៉ូទេបឬក៏មិនមែនប្រើប្រាស់អ៊ីសូទីនឬក៏មិនមែនប្រើប្រាស់ធុងខែនហើយអស់លោកស្រីយកតាខ្លាយជាអ្នកទិញនោះមែនទេកាលណាអស់លោកស្រីយកតាខ្លាយជាអ្នកទិញបានន័យថាមិនបានមានប្រវត្តិរូបឬការតាមដាននេះតែដល់ឡែកអ៊ីសូទីននេះនៅពេលដែលអស់លោកស្រីយោតាប្រើប្រាស់អស់លោកស្រីយោតាត្រូវការចំណាយពេលមួយខែម្ដងទៅជួបអ្នកជំនាញដើម្បីមើលពិវឌ្ឍនភាពតើភ្នែកនោះមានវឌ្ឍនភាពបែបណាហើយដល់ណាហើយប្រសាឡើងបានប៉ុណ្ណាហើយចឹងណាហើយត្រូវធ្វើបែបណាទៀតជួនកាលអស់លោកស្រីយោតាភ្លេចលំហាត់ប្រាណកាយភ្នែកជួនកាលអស់លោកស្រីយោតាភ្លេចបិទសក់ឬក៏ភ្លេចអីយ៉ាងទៅត្រូវការរំលឹកឡើងមកវិញដើម្បីធ្វើឲ្យផ្នែកនេះមានភាពប្រសើរឡើងអញ្ចឹងកុំបារម្ភរឿងថាអេគ្រាន់តែទៅប្រើប្រាស់ទឹកបន្តផ្នែកប៉ុណ្ណឹងអឺគាត់នៅទៅទិញតាមគេក៏បានដែរចាំបាច់ទៅមើលចាំបាច់ទៅពិភាក្សាទៅអីអស់លោកស្រីយោតាធ្វើបែបនោះគឺមិនជាទេដូចខ្ញុំតែងតែជម្រាបអញ្ចឹងណាអ៊ីសូទីនអត់ប៉ាកែទេអ៊ីសូទីនអត់ប៉ាកែទេប៉ុន្តែប្រសិនបើអស់លោកស្រីយោតាចង់ឲ្យប៉ាកែអញ្ជើញទៅពិនិត្យសិនហើយនឹងពិភាក្សាជាមួយនឹងអ្នកជំនាញផ្ដល់អនុសាសន៍អីយកអនុសាសន៍នោះទៅធ្វើទៅហើយអ៊ីសូទីនរហូតដល់ពេលនេះទើបតែមានស្តុកប្រមាណជា2សប្តាហ៍ទេ2សប្តាហ៍មុនអត់មានអ៊ីសូទីនទេអស់ហើយអញ្ចឹងនៅក្នុងនេះប្រសិនបើអស់លោកស្រីយោតាចង់ឲ្យភ្នែកខ្លួនឯងភ្លឺចង់ឲ្យភ្នែកបងប្អូនកូនចៅភ្លឺមិនបាច់ណែនាំឲ្យគេប្រើប្រាស់អ៊ីសូទីនទេនាំគេជួបមួយអ្នកជំនាញផ្នែកសុខភាពអ្នកជំនាញខាងភ្នែកណាដល់អ្នកជំនាញខាងផ្នែកគាត់ពិនិត្យមើលហើយគាត់ប្រាប់ថាផ្នែកនឹងមានបញ្ហាអីហើយដំណាក់កាលនៃការវិវត្តផ្នែកនឹងបែបណាហើយចឹងណាដើម្បីធ្វើឲ្យផ្នែកយើងរបស់យើងភ្លឺបានអញ្ចឹងយើងអត់បាច់ប្រើប្រាស់ពេលវេលាច្រើនដើម្បីទៅបកទេព្រោះការបកផ្នែកបកយកអាស្ទប់ខ្លាញ់នឹងចេញណាយើងត្រូវការប្រើពេល3ខែទៅ6ខែដើម្បីស្ទប់ខ្លាញ់នឹងបកដោះមកវិញហើយស្ទប់ខ្លាញ់នឹងនៅពេលណាដែលវាដោះមកវិញហើយយើងមិនយល់អំពីការថែទាំស្ទប់ខ្លាញ់នឹងស្ទប់ខ្លាញ់នឹងវាខូចដដែលទេវាខូចដដែលចឹងបងព្រោះនៅពេលណាដែលស្ទប់ខ្លាញ់ថ្មីដោះមកយើងស្ថិតនៅក្នុងស្ថានភាពធម្មតាអញ្ចឹងកាលណាយើងស្ថិតនៅក្នុងស្ថានភាពធម្មតាហ្នឹងខ្ញុំចង់និយាយថាយើងនៅតែមិនយល់អំពីរបៀបនៃការថែទាំយើងអត់បានញ៉ាំទឹកល្អយើងអត់បានគេងឲ្យគ្រប់គ្រាន់យើងអត់បានហាត់ប្រាណកែវភ្នែកអោយើងអត់បានបថយពលឺយើងអត់បានធ្វើវិធីសាស្ត្រដទៃច្រើនទៀតដែលធ្វើឲ្យភ្នែកនឹងប្រសើរឡើង
អញ្ចឹងបើកាលណាយើងអត់យល់ពីអស់ហ្នឹងភ្នែករបស់យើងនឹងជួបបញ្ហាដដែលវិញទេដល់លោកសៃយូតាត្រូវជ្រាបថាខ្លាញ់ស្ទប់ខ្លាញ់ការពារភ្នែករបស់យើងដែលស្ទប់លើហ្នឹងណាវាងាយការខូចខាតប្រសិនបើយើងមិនយល់អំពីការថែទាំវាអូយើងប្រើប្រាស់ពេលវេលាច្រើនពេកមើល smartphone វាធ្វើឲ្យខូចអាហ្នឹងដែរយើងនៅពេលណាដែលចេញទៅក្រៅហាលថ្ងៃខ្លាំងយើងអត់ពាក់វ៉ែនតាក៏មានបញ្ហាហ្នឹងដែរយើងមានបញ្ហាគាំងលិមួកក៏មានបញ្ហាហ្នឹងកើតឡើងដែរយើងញ៉ាំទឹកអត់គ្រប់ណាអាហ្នឹងក៏មានបញ្ហាហ្នឹងកើតឡើងដែរក្រៅពីនោះយើងមានបញ្ហាជំងឺដទៃទៀតដែលរំខានដូចជាជំងឺទឹកនោមផ្អែមជំងឺលើសឈាមអោជំងឺក្កែបពោះវៀនអោជំងឺស្បូនជំងឺរឺដងបាតសត្វតែជាជំងឺដែលមានផលប៉ះពាល់អវិជ្ជមានដល់ភ្នែកអញ្ចឹងមិនមែនភ្នែកនឹងវាឈឺត្រឹមតែកន្លែងហ្នឹងដែរអស់លោកលោកស្រីយូតាខ្លះគាត់ទៅទៅមើលភ្នែកអញ្ចឹងគាត់ទៅមើលភ្នែកគាត់ពឹងលើឧបករណ៍មើលភ្នែកហ្នឹងវាម៉េចអញ្ចឹងទៅប៉ុន្តែដែលឡាយអ្នកជំនាញសុខភាពអត់មានឧបករណ៍ទាំងអស់ហ្នឹងមើលទេហើយភ្នែករបស់យើងមិនមែនមើលឃើញត្រឹមតែមានប្រស្រ័យភ្នែកឬក៏មានកោតភ្នែកឬមានប្រស្រ័យវិញ្ញាណដែរភ្នែករបស់យើងអាចមើលឃើញបានឬអត់អាស្រ័យនឹងសារធាតុចិញ្ចឹមដែលយើងផ្ដល់ឲ្យដែរអូអាស្រ័យទៅនឹងសុខភាពយើងដែរអស់លោកលោកស្រីយល់តើដែរថ្ងៃណាស្វាងភ្នែកមើលពិបាកមើលមែនទេហ្នឹងសុខភាពអូសម្ពាធឈាមកើនឡើងណាអស្កោកើនឡើងអាស៊ីតធ្វើបាបអថ្លើមជាតិពុលកើនឡើងអេដេកមលក់យប់មិញអញ្ចឹងសួរអាហ្នឹងវាប៉ះពាល់អាហ្នឹងវាជាជំងឺភ្នែកថាមិនមែនទេវាជាជំងឺដតៃដែលវាធ្វើឲ្យមានបញ្ហាដល់ភ្នែកអញ្ចឹងណាដែលវាមានបញ្ហាដល់ពេកភ្នែកអាហ្នឹងវាគ្រាន់តែជាជំងឺដតៃដែលវាមានប៉ះពាល់ដល់ភ្នែកទេអរជួនកាលស្ត្រីខ្លះគាត់មានបញ្ហាស្បូនអញ្ចឹងបាននៅក្នុងហ្នឹងណាពេលណាដែលគាត់ពិភាក្សាជាមួយនឹងអ្នកជំនាញសុខភាពជួនកាលគាត់ចង់ប្រើប្រាស់អ៊ីសូទីនគេអត់ឲ្យគាត់ប្រើផងដោយសារតែវាអត់ត្រូវអញ្ចឹងមិនមែនប្រកាសថាយើងស្វាងភ្នែកយើងត្រូវទៅរកអ៊ីសូទីនមកប្រើភ្នែករបស់យើងភ្លឺមិនមែនទេជួនកាលភ្នែករបស់យើងវាមិនតាក់តងទៅនឹងការប្រើប្រាស់អ៊ីសូទីនទេដល់វាតាក់តងរុនគូតអស់វាតាក់តងស្បូនអាចជួងកាវាតាក់តងសម្ពាធឈាមអាចជួងកាវាតាក់តងទៅនឹងស្ករឬមួយក៏អាស៊ីតឬមួយក៏ជាតិពុលនៅក្នុងរាងកាយកាលណាពេកជួងកាដោយសារការខ្វះទឹកតើជួងកាណាដោយសារតែយើងមិនបានគេងឬក៏មិនបានសម្រាកអញ្ចឹងអញ្ចឹងអាបញ្ហាភ្នែកដែលកើតឡើងមិនមែនដោយសារតែភ្នែកនឹងមួយនោះទេអញ្ចឹងបាទខ្ញុំតែទៅនិយាយថាចុះស្អីគេដែលជាជំងឺភ្នែកពិតប្រាកដនោះជំងឺភ្នែកពិតប្រាកដវាឈឺនៅក្នុងក្របភ្នែកវាអាចកើតជំងឺមហារីកភ្នែកណាវាអាចកើតជំងឺដូចជាករណីខ្សោយបាតភ្នែកអីហ្នឹងអាហ្នឹងគឺជាជំងឺរបស់ភ្នែកហើយអកោនរបស់យើងមិនដំណើរការប្រក្រតីដោយសារតែ immune system របស់យើងមិនដើរជាងជួនកាលវាមានបញ្ហាច្រើនដែលតាក់ទងទៅនឹងសរីរាង្គមួយមួយហ្នឹងមិនដល់ភ្នែកទេសូម្បីតែឆ្អឹងរបស់យើងសូម្បីតែបេះដូងសូម្បីតែថ្លើមសូម្បីតែប្រមាត់ហ្នឹងជួនកាលនោះវាមិនមែនជាជំងឺរបស់វាទេអញ្ចឹងដល់ពេលណាដែលយើងព្យាយាមទៅមើលនៅអ្វីដែលយើងមើលឃើញ
ដែលតាមការឆ្លោះតាមការថតវាមិនមែនជារឿងពិត 100% ដែលយើងត្រូវធ្វើទេយើងត្រូវពឹងផ្អែកទៅលើរោគសញ្ញាដតីទៀតដែលរាងកាយរបស់យើងបានបង្ហាញព្រោះរាងកាយរបស់មនុស្សម្នាក់ៗខុសគ្នាជួនកាលរោគសញ្ញាដូចគ្នាប៉ុន្តែជំងឺខុសគ្នាជួនកាលជំងឺដូចគ្នាតែរោគសញ្ញាមិនដូចគ្នាទេយ៉ាងបាននៅក្នុងនឹងទៀមទាឲ្យយើងយល់អំពីរោគសញ្ញានៃជំងឺឲ្យបានច្បាស់មុននឹងយើងផ្ដាល់នៅរោគវិនិច្ឆ័យពិតប្រាកដហើយប្រសិនបើយើងគាត់ទៅពឹងទៅឧបករណ៍ឲ្យយើងព្យាបាលហើយក្រណ៎យើងពឹងឧបករណ៍យើងព្យាបាលនោះមិនទាន់គ្រប់ជ្រុងជ្រោយទេអញ្ចឹងបើកន្លែងហ្នឹងអស់លោកលោកស្រីយកតាមមួយចំនួនគាត់ទាំងអត់មានឃើញឧបករណ៍អត់មានឃើញឧបករណ៍មិនបញ្ជាក់ថាពួកយើងមិនដឹងអំពីឧបករណ៍ទាំងអស់ហ្នឹងទេប៉ុន្តែក្រណ៎ជួងកាលហ្នឹងកាលណាយើងពឹងផ្អែកទៅលើឧបករណ៍ពេកវិនិច្ឆ័យជំងឺដែលមាននៅក្នុងរាងកាយខុសព្រោះជាលទ្ធផលដែលផ្ដល់ឲ្យតាមរយៈឧបករណ៍ទាំងអស់នោះវាផ្ដល់ភាពពិតឲ្យយើង 30% ការវិភាគទៅលើរោគសញ្ញានៃជំងឺវាផ្ដល់ឲ្យយើង 70% ដទៃទៀតអញ្ចឹងកន្លែងហ្នឹងដែលអស់លោកលោកស្រីយកតាមមើលឃើញថាអេលោកគ្រូនេះប៉ាកែលោកគ្រូនោះមិនប៉ាកែណាចូលលោកគ្រូប៉ាកែដល់ស្អីមិនចូលឧបករណ៍ណាក៏មើលឃើញដូចគ្នាដែរមែនទេប៉ុន្តែមិនបានផ្ដល់នៅការព្យាបាលខុសគ្នាដោយសារតែគេផ្អែកទៅលើរោគសញ្ញាមួយចំនួនទៀតដែលផ្ដល់ឲ្យអញ្ចឹងកាលណារោគសញ្ញានៃរាងកាយនោះវាផ្ដល់ឲ្យគេត្រូវគេដឹងកន្លែងដែលគេត្រូវធ្វើមិនហើយហើយប្រសិនបើយើងមិនផ្អែកទៅលើរោគសញ្ញាយើងព្យាយាមនៅក្នុងការពឹងផ្អែកលើឧបករណ៍យើងពិតបានត្រឹមតែ 30% ដូចខ្ញុំលើកឡើងអញ្ចឹងចុះអាហ្នឹងដែលធ្វើឲ្យយើងជួងកាលយើងភ្លាត់ដែលតាក់ទងទៅនឹងបញ្ហាដែលកើតឡើងតែឥឡូវយើងអាចបន្តសំណួរបានទៀតបាទយើងបោះមកខែកដាវិញបាទស្រីអាយុ61ឆ្នាំគាត់មានបញ្ហាភ្នែកនឹងដែរអញ្ចឹងគ្រូបាទតាក់ទងភ្នែកគាត់ប៉ុន្តែគាត់មានជំងឺអាការៈរ៉ាំរ៉ៃគឺក្រពះពោះវៀនគាត់ឧស្សាហ៍ភើឧស្សាហ៍បត់ជើងអត់ទៀងទាត់ណាញ៉ឹងគ្រូភ្នែកគាត់ថ្ងៃខ្លះទៅស្វាំងមើលទៅបែកផ្សែងហើយជួងកាលទៅភ្នែកនឹងរៀងផ្សាក្រៅហើយជួងកាលទៅខ្លះពេលខ្លះគាត់អត់ធ្វើកាយស្កាត់ស្កាត់អញ្ចឹងក៏អាចមើលបានច្បាស់ម្ដងម្ដងប៉ុន្តែគាត់បើប្រឹងធ្វើកាវាធ្វើឲ្យភ្នែកគាត់កាន់តែព្រិលអញ្ចឹងគ្រូទាំងអាការៈនឹងជំងឺភ្នែករបស់គាត់នឹងបណ្ដាលមកពិសេសដូចខ្ញុំលើកឡើងមិញកាលពីខាងដើមអញ្ចឹងមិនបញ្ជាក់ថាយើងព្រិលភ្នែកបញ្ជាក់ថាយើងមានបញ្ហាភ្នែកនោះទេជួងកាលភ្នែករបស់យើងព្រិលនោះវាដោយសារតែបញ្ហាប្រព័ន្ធរំលាយអាហារយើងនោះវាហួសហេតុពេកភ្នែករបស់យើងព្រិលដោយសារតែកាកសំណល់នៅក្នុងរាងកាយនោះវាច្រើនពេកអញ្ចឹងនៅក្នុងហ្នឹងអូម៉ៃមិនបាច់ប្រើប្រាស់អ៊ីសេទីនទេប៉ុន្តែអូម៉ៃត្រូវប្រើប្រាស់ដើមទង្ហិតដើម្បីធ្វើព្រៃភ្លឺនោះអញ្ចឹងដាក់ដើមទង្ហិតមកយ៉ាងអាមទៅវាចេញមកអស់មករាងកាយនោះចាប់ដើមធូរខ្លួនមានកម្លាំងថាមានកម្លាំងព្រៃភ្លឺអញ្ចឹងកន្លែងហ្នឹងដែលខ្ញុំតែងតែជម្រាបអស់លោកលោកស្រីយោតាថាជួងកាលះភ្នែកនឹងអត់មានអីសោះតដល់គេប្រាប់ថាបាញ់ការពារឲ្យរអមើកុំឲ្យវាមានបញ្ហាតណា
ហើយភ្នែកមានអីសោះហ្នឹងឲ្យគេបាញ់ការពារឲ្យហើយកុំឲ្យមានបញ្ហាតន់កន្លែងនោះគឺជារឿងមួយដែលមិនត្រឹមត្រូវទេអញ្ចឹងបើភ្នែកគាត់អត់មានបញ្ហាដូចខ្ញុំលើកឡើងអញ្ចឹងមែនអស់លោកលោកស្រីយកតែតរុកអ៊ីសូទីនបានអ៊ីសូទីននឹងមកមិនមែនទេជួនកាលតរុកអាហ្នឹងអត់បានអាហ្នឹងឬបានដើមទាំងហិតតាក់ទងនឹងបញ្ហាកាពះពោះវៀននេះនោះបាទអញ្ចឹងដោយករណីគាត់អញ្ចឹងគាត់មានបញ្ហាកាពះពោះវៀនគាត់មិនមែនមានបញ្ហាភ្នែកទេផ្នែករបស់គាត់នឹងគាត់មើលមិនឃើញដោយសារអីដោយសារតែគាត់ប្រាកដជុះហើយប្រព័ន្ធរំលាយអាហាររបស់គាត់មានបញ្ហាបាទជួនកាលគាត់មានបញ្ហាឬដងបាត់ទៀតផងបាទអាហ្នឹងដែលធ្វើឲ្យគាត់មានបញ្ហាភ្នែកហ្នឹងកើតឡើងអញ្ចឹងណាបាទអញ្ចឹងពាក់ព័ន្ធបញ្ហាភ្នែកមិនមែនតែតាមមុខទេគឺពាក់ព័ន្ធនឹងបញ្ហាកាពះពោះវៀនបាទបញ្ហាកាពះពោះវៀនគឺចម្បងអាចតាក់ទងនឹងសរីរាង្គដទៃទៀតនឹងគ្រូបាទជួនកាលអាចតាក់ទងចម្បងដែរតិចដែរមិនអញ្ចឹងគ្រូបាទឥឡូវវិលមកបងអូនប្រុសតាម Facebook ពិសិដ្ឋអ៊ុតបាទគាត់ឆ្ងល់ថាតើលំហាត់ប្រាណកាយផ្នែកសាច់ដុំផ្នែកនេះគេធ្វើដូចម្ដេចលោកគ្រូអញ្ចឹងណាបាទចង់ដឹងគេធ្វើលំហាត់ប្រាណកាយផ្នែកម៉េចមកជួបអ្នកជំនាញផ្នែកនៅមជ្ឈមណ្ឌលផាសុកពេលឬក្រុមហ៊ុនទឹកញោទេពហើយបើឲ្យខ្ញុំប្រាប់ថាអេសាច់ដុំផ្នែកហ្នឹងគេហាត់ប្រាណម៉េចតាមរលកធាតុអាកាសសុំទោសប្រាប់អត់បានបើយល់វាអត់កើតអាហ្នឹងវាត្រូវមានរូបគេវាត្រូវមានកន្លែងមើលអញ្ចឹងនៅមជ្ឈមណ្ឌលផាសុកភាពហ្នឹងមានកន្លែងមើលហើយមានរូបគេឲ្យមើលណែគេហាត់អញ្ចែហាត់អញ្ចែមួយជែមួយជែមួយអញ្ចឹងទៅអញ្ចឹងហាត់តាមគេទៅលេងអីអ่ะប៉ុន្តែចាស់ចាស់គាត់និយាយថាអូយហាត់ប្រាណលោកគ្រូឲ្យបវលកៅភ្នែកមិនលោកគ្រូបើខ្ញុំក្បាលទៅជាមួយទៅទាំងក្បាលទៅទាំងភ្នែកអ៊ំឯងអត់ដែលលួចមើលគេអញ្ចឹងហើយយើងកើតវាមិនទាន់សម័យកើតទាន់សម័យគេខ្លះទៅគេដៀងទៅកទុយភ្នែកគេឃើញអាស្រីនេះស្អាតនេះអត់អញ្ចឹងហៅមីណាអូដូចជាប្របាក់ណាមានអីប្របាក់អ៊ំឯងចង់ស្រួលចង់ចង់មិនចង់ប្របាក់បានទៅមានប្របាក់អីមើលឃើញទៅមានអីប្របាក់ស្រួលហើយនោះដល់មើលឃើញប្របាក់មើលមែនទេអញ្ចឹងមើលអត់ឃើញលើស្រួលមើលហ្មងមើលអីក៏ឃើញដែរអញ្ចឹងកុំចង់អញ្ចឹងអីចង់ប្របាក់បន្តិចទៅព្រោះមានអីប្របាក់អត់អស់លុយសោះគេរលលុយលំបាក់ជាងនឹងទៅទៀតមិនថាផងកូនគេរលលុយលំបាក់ជាងនឹងទៀតយកមកឲ្យម្ដាយទិញអ៊ីសូទីនដាក់ភ្នែកហើយម៉ែនៅពេលដែលដាក់ភ្នែកហើយក៏ខ្ជិលត្រឹមតែលំហាត់ប្រាណប៉ុណ្ណឹងមិនអាណិតកូននេះអីធ្វើទៅមានអស់លុយឯណាលំហាត់ប្រាណកែភ្នែកហ្នឹងបាទតែគាត់ធ្វើប៉ុណ្ណឹងសោះយ៉ាប់ដែរហើយដល់នៅកទេលស្រួលណាស់ចាដើរតាណាមិនរួចរាវនឹងស្រួលណាស់ចាអញ្ចឹងខ្ញុំគិតថាអាហ្នឹងដូចមិនស្រួលទេដើររាវហ្នឹងឯងអញ្ចឹងបើសិនជាគាត់ទៅប៉ុណ្ណឹងលំបាកខ្ញុំគិតថាដូចជាមិនលំបាកទេព្យាយាមទៅលែងអីហើយណាបាទបាទឥឡូវវិលមកខេត្តកដាលបាទអឺបងប្រុសមានបញ្ហាអាយុ21ឆ្នាំឯគ្រូបាទមានបញ្ហាគ្រោះថ្នាក់ចរាចរណ៍អញ្ចឹងណាគ្រូប៉ុន្តែតាក់តងនឹងខាងក្រៅវាអត់អីរបួសធំដុំទេគាត់ដួលបោកទៅអញ្ចឹងធ្វើឲ្យពេលដែលក្រោយពីព្យាបាលមកភ្នែកនឹងវាកែកមួយជ្រៀងដូចសន្លេវមួយជ្រៀងគ្រូវាតេងមកតែខាងស្ដាំនេះយូបាទបាទហើយភ្នែកនឹងដល់ពេលមើលនឹងមើលឃើញតែចំហៀងខាងស្ដាំចង់មើលមកមើលខាងឆ្វេងទៅតែប្រវល់ទាំងខ្លួនបាទបាទអញ្ចឹងកែកភ្នែកមកវាហាក់ដូចជាវាអត់ក្លាប់មកតេងមកខាងឆ្វេងវិញទេមើលឃើញខាងស្ដាំអញ្ចឹងតើអាការៈនេះវិជាការអីតៃអ៊ីសូទីនជួយបានអ្វីដែលសំខាន់បំផុតប៉ុណ្ណៃអញ្ជើញមកមជ្ឈមណ្ឌលផាសុកភាពសិនដើម្បីយើងពិនិត្យតើតើភ្នែករបស់ប៉ុណ្ណៃកែកទៅក្នុងទម្រង់ណាមួយយ៉ាងណា
ហើយនៅក្នុងនោះសាច់ដុំភ្នែកនឹងសាច់ដុំដែលតាកតងទៅនឹងការធ្វើឲ្យភ្នែកដំណើរការល្អនឹងវាមានបញ្ហាកន្លែងណាជួនកាលបងណៃមកដល់ភ្នែកនោះមិនត្រូវប្រើប្រាស់អ៊ីស៊ូទីនទេប៉ុន្តែបងណៃត្រូវម៉ាស្សាភ្នែកនឹងព្រោះនៅមជ្ឈមណ្ឌលផាសុខភាពមិនមែនកិច្ចការព្យាបាលតាមបែបពាក្យថាការព្យាបាលតាមបែបអាយុវេទមួយនេះមិនបានសំដៅទៅលើការប្រើប្រាស់ទឹកញើសទេមិនបានសំដៅទៅលើឱសថអាយុវេទមិនបានសំដៅទៅលើអ៊ីស៊ូទីនទេព្រោះជួនកាលយើងអាចប្រើប្រាស់នៅឧបករណ៍ម៉ាស្សាភ្នែកណាណូឬក៏យើងអាចប្រើប្រាស់នៅប៊ិចម៉ាស្សាភ្នែកណាឬក៏ប៊ិចម៉ាស្សារាងកាយប៊ិចក្បាល5ដែលគេភាសាអង់គ្លេសគេហៅថា acupuncture ហ្នឹងគឺអាចប្រើប្រាស់ដើម្បីធ្វើឲ្យចលនាសរសៃឬក៏ចលនាសាច់ដុំដំណើរការប្រក្រតីអញ្ចឹងបាននៅក្នុងហ្នឹងខ្ញុំតែងតែជម្រាបអស់លោកលោកស្រីយោតាថាប្រសិនបើចង់ជាអញ្ជើញទៅកន្លែងហ្នឹងព្រោះនៅកន្លែងនោះមិនមែនការប្រើប្រាស់តែវិធីព្យាបាលសម្រាប់ការទទួលទានទឹកញោទេបឬមួយក៏ការប្រើប្រាស់អាយុវេទទេជួនកាលយើងមានវិធីសាស្ត្រមួយចំនួនផ្សេងទៀតដោយខ្ញុំលើកឡើងអំពី median acupuncture ដែលតាក់ទងទៅនឹងបិជ្ញវិទ្យាសាស្ត្រអញ្ចឹងឬជួនកាលយើងអាចប្រើប្រាស់នៅពពួរបិជ្ញនីកែលណាឬមួយក៏ជួនកាលយើងអាចប្រើប្រាស់នៅឧបករណ៍ដទៃទៀតដែលជួយសម្រួលដល់រាងកាយរបស់យើងអញ្ចឹងនៅក្នុងនោះយើងមានវិធីសាស្ត្រនៅក្នុងការធ្វើឲ្យរាងកាយប្រសើរឡើងច្រើនក្រៅអំពីអ្វីដែលលោកអលោកលោកសីយូតាបានដឹងតាមពិតមជ្ឈមណ្ឌលផាសុកភាពឬក្រុមហ៊ុនទឹកញើសទេមានផលិតផលប្រមាណជាជាង200ប្រភេទនៅទីនោះណាដែលអលោកលោកសីយូតាភាកច្រើនមិនបានដឹងដឹងឲ្យអលោកលោកសីយូតាដែលជាគ្រូសាស្ត្រទឹកញើសទេហ្នឹងក៏ទៅជុំកាឃើញទៅមួយចំនួនចឹងទៅប៉ុន្តែមិនយល់អស់ទេមិនយល់អស់ទេយ៉ាងណាពួកគាត់ទៅគាត់សម្ដៅទៅលើអ្វីដែលគាត់មានបញ្ហាគាត់អត់ចង់ខ្វល់ជាមួយនឹងអ្វីដែលគាត់អត់បញ្ហាទេអញ្ចឹងដល់ពេលដែលគាត់ខ្ញុំនិយាយថាយើងមានផលិតផលជាង200ប្រភេទគាត់គិតចំមិនបានច្រើនម៉េះទៅមិនដល់ឃើញឃើញអីពួកវាអត់ទាន់ដល់ពេលឃើញដូចបិទបាល់5អីអញ្ចឹងដូចបងសេងមួយនៅខាងស្អីស្វាយលលុំគ្រូបាទអូបានមួយយកទៅប្រើបានតែ2ថ្ងៃល្បើកល្បាយដាក់នោះដាក់បាទបាទគាត់សប្បាយចិត្តនឹងដាក់ទៅមានការប្រែប្រួលគ្រូ